បនវាបានតែយកបានតែថ្ងៃដោយកសាងកត់កសាងសាលាធ្វើផ្លូវអីចឹងទៅបានដែរនិសងច្រើនព្រោះអាស្រ័យមនុស្សប្រើច្រើនអាថាកន្លែងហ្នឹងក៏ត្រូវដែរតែត្រូវតិចមែនទេញាតិញោមបានបនច្រើនមិនមែនគេប្រើច្រើនទេលើកអីញាតិញោមញាតិញោមបានបនច្រើនមិនមែនព្រោះគេប្រើច្រើនមិនមែនព្រោះគេប្រើរាល់ថ្ងៃមិនមែនព្រោះត្រឹមតែគេនៅរាល់ថ្ងៃទេបានបនច្រើនព្រោះជ្រះថ្លាច្រើនត្រូវអត់មិនបានថ្មនិយាយអញ្ចឹងបើសិនជាគេប្រើច្រើនបានបនច្រើនប្រសងប្រើច្រើនបានបនច្រើនម្លេះអនាថាបណ្ឌកសថ័យអស់បនណាមែនអត់ព្រោះគាត់ដែលអនាថាបណ្ឌកសថ័យធ្វើឥឡូវអស់ហើយខ្ទេចអស់ហើយសាលាព្រះវិហារសេនាសនៈទានទាំងពួងក្នុងវត្តជេតពនដែលលោកអនាថាបណ្ឌកសថ័យកសាងឥឡូវខ្ទេចអស់ហើយចាំមិនបានបនរបស់លោកអនាថាបណ្ឌកសថ័យមិនខ្ទេចញាតិញោមយាយហេតុអីបានបនរបស់លោកអនាថាបណ្ឌកសថ័យមិនខ្ទេចព្រោះគាត់នឹងខ្ទេចអស់ហើយព្រោះចិត្តជ្រះថ្លារបស់គាត់មិនតាន់ខ្ទេចទេលើកអីនឹកឃើញពេលណាជ្រះថ្លាពេលហ្នឹងអញ្ចឹងបើយើងនិយាយថាបើគាត់ដឹងសាលាដឹងផ្លូវនឹងធ្វើទៅហើយព្រោះអាស្រ័យមនុស្សប្រើច្រើនបានបនច្រើនប្រើត្រលថ្ងៃបានបនរលថ្ងៃវាត្រូវដែរតែមិនទាន់ត្រូវអស់ព្រោះបើសិនជាមនុស្សនឹងធ្វើហើយចិត្តមិនល្អខឹងជាមួយអ្នកធ្វើវិញឧទាហរណ៍តោះតែញាតិញោមធ្វើគាត់ប្រកេនប្រសងមួយជ្រះថ្លាណាស់កាលតែធ្វើស្រាប់តែពេលឆ្លងហើយអីហើយបានតែមួយឆ្នាំក្រោយទៅមើលគាត់ឲ្យក្កិចទៅមើលប្រគុណមើលអីហ្នឹងបាក់បែកចានប្រគុណចានអីទ្វាបាក់បែកអស់ខឹងលោកតោងអញខំធ្វើអស់រាប់ម៉ឺនដុល្លារមិនព្រមថាគាត់នឹងខ្ទេចនៅនៅតែចិត្តជ្រះថ្លារបស់ញាតិញោមខ្ទេចនៅខ្ទេចហើយបានបន់ទៀតអត់ញាតិញោមញាតិញោមខ្ទេចអត់អញ្ចឹងដរាបណាអាត្មាថារឿងញាតិរឿងទេអាត្មាក៏ធ្លាប់ទេដែរថាបើថានៅមនុស្សនៅប្រើយើងនៅតែបានបន់ចុះបើសិនជាគេលោកតែនៅប្រើយើងនៅតែខឹងបន់អត់ព្រោះបន់កើតចេញអំពីពីចិត្តហើយបើចិត្តយើងមិនសប្បាយហើយគាត់នឹងនៅប៉ុណ្ណាស្អាតប៉ុណ្ណាក៏វាមិនបានដែរមែនអញ្ចឹងសេនាសនៈទៀននេះដែលថាបានបនយូបានបនច្រើននេះត្រង់សម្ដៅន័យថាយើងឃើញរូបនឹងជារូបពធណាគាត់នឹងជារូបពធបានទៅជាអារម្មណ៍មួយដើម្បីជាការបង្កើនបនតែប៉ុណ្្នឹងឯងវាខុសជាមួយនឹងទៀនផ្សេងផ្សេងដូចជាណាសិនដូចចៃវរៈទៀនចៃវរប្រើអីយ៉ាងច្រើនមួយឆ្នាំអស់ហើយមែនទេត្រូវខ្ទេចដោថ្មីឯងទោះបីជាមិនដោថ្មីមិនដឹងតើលោកប្រើព្រោះអញអត់ទេព្រោះជពពណ៌ហ្នឹងមិនថឹកមែនទេណាហើយដូចបាយអីប្រកេនប្រសង់ឆាន់ហើយអស់ហើយមែនទេរបស់របរប្រើប្រាស់អីហ្នឹងអស់ហើយថ្នាំសកូវអីហ្នឹងប្រើបន្តិចអស់ហើយវាឆាប់បាត់ពីភ្នែករបស់យើងកាលណាតែឆាប់បាត់ពីភ្នែករបស់យើងវាលែងបានកើតទៅជាអារម្មណ៍មួយកើតបន់បានទៅជា
អរមណបច្ច័យនាំឲ្យកើតបន់ព្រោះអវយវ័យទាំងអស់វាទល់តែមានប្រសាទរូបរបស់យើងប៉ះផ្ទុបជាមួយអារម្មណ៍បានកើតបន់បានដូចញាតញោមពុទ្ធបរិស័ទអញ្ចឹងញាតញោមមានសោតប្រសាទរូបគឺត្រជាមែនទេគឺត្រជាតលអាត្មានិយាយទៅជាសត្វទារមអារម្មណ៍គឺសំលេងប៉ះផ្ទុបជាមួយនឹងត្រជាញាតញោមកើតទៅដឹងថាលោកនិយាយអញ្ចឹងលោកនិយាយអញ្ចឹងបានកើតបន់បានបើអត់ត្រជាអាត្មានិយាយញាតញោមលឺអត់ឬអត់អត់បើញាតញោមមានភ្នែកលោកมันបានឃើញពុទ្ធរូបនាំឲ្យការបន់ជាមួយនឹងការជ្រះថ្លាក្នុងពុទ្ធរូបកើតអត់វាទល់តែមានរូបបារម្មណ៍បានបង្កើតទៅជាអរមណបច្ច័យនាំឲ្យការបន់បានទៅជារបស់យើងឮសំឡេងនាំឲ្យការបន់វាជាសោតវិញ្ញាណបានមកជាវិញ្ញាណការទទួលដឹងច្បាស់នៅអារម្មណ៍តែលឺប៉ះទប់មកលោកសំដែងអញ្ចេះលោកនិយាយអញ្ចោះដោយព្រះអង្គគ្រូសំដែងពន្យល់ពីរឿងផលនៃការធ្វើបន់អីអញ្ចឹងសបាយចិត្តជាមួយបន់ណាហើយញាតញោមពុទ្ធបរិស័ទយើងគិតមើលចឹងបានថាដល់រាបណាចិត្តរបស់យើងនៅតែជ្រះថ្លាញាតញោមបន់របស់យើងនៅតែមានអញ្ចឹងហើយទោះបីជាញាតញោមកសាងខំនាំគ្នាធ្វើអស់ប្រពន្ធណាក៏ដោយប៉ុន្តែបើសិនជាចិត្តញាតញោមមិនជ្រះថ្លានៅតែអត់បន់អញ្ចឹងវាផ្ទុយទៅវិញវានាំតែឲ្យកើតទោសនៅក្នុងវត្ថុនឹងទៅទៀតមែនទេដូចញាតញោមស្មាឧទាហរណ៍មិនអញ្ចឹងថាបើកសាងកុដិហើយកុដិនឹងនៅលោកនៅប្រើបានហើយញាតញោមមិនសប្បាយចិត្តមិនជ្រះថ្លាវាមិនត្រឹមតែមិនបានបន់ទេវាកើតបាបជាមួយនឹងកុដិនឹងទៀតឃើញកុដិពេលណាខឹងពេលហ្នឹងអញមែនអត់មែនឃើញកត់ពេលណាខឹងពេលហ្នឹងឃើញកត់ពេលណាស្អប់លោកពេលហ្នឹងឃើញកត់ពេលណាមួមងពេលហ្នឹងតែមកពីអីតែមកពីនៅក៏ឃើញកត់ហ្នឹងអញ្ចឹងញាតញោមយើងកត់ហ្នឹងយើងយកជាប្រមាណបានទេបើសិនជាចិត្តរបស់យើងខ្វះយកនិសោមនសការៈអង្គធម៌បានដល់បញ្ញាបើអត់បញ្ញាទេញាតញោមទោះបីជាកត់ហ្នឹងស្អាតស្កឹមស្កៃផ្លូវហ្នឹងល្អល្អះល្វឹងល្វើយប៉ុណ្ណាក៏ដោយឲ្យតែយើងមិនសប្បាយចិត្តវានៅតែអត់បន់អញ្ចឹងសំខាន់នឹងវាកើតចេញពីចិត្តរបស់យើងអញ្ចឹងបានជាគោលធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គអប់រំមនុស្សនឹងសំខាន់នឹងព្រះអង្គបង្រៀនមនុស្សនឹងមិនមែនឲ្យយើងនឹងឯងទៅអប់រំចិត្តអ្នកណាទេព្រះអង្គថាមិនបាច់ចាំទៅមើលចិត្តឲ្យអប់រំចិត្តអ្នកណាទេសំខាន់អប់រំចិត្តខ្លួនឯងឲ្យទៅបានទៅគឺអូខេហើយតែអូខេមកឲ្យចាញ់ព្រះអង្គគ្រូអក្យវងសាលហៅប្រុសស្អាតទេញាតញោមវាសំខាន់ហ្នឹងចិត្តយើងស្អាតហើយញាតញោមពុទ្ធបរិស័ទប៉ុន្តែមនុស្សយើងច្រើនហ្នឹងមិនសូវជាបានសម្លឹងមើលចិត្តខ្លួនឯងទេភាគច្រើនហ្នឹងច្រើនតែមើលរឿងគេវាຕົករឿងខ្លួនឯងមកកដប់សិនដោយមែនទេទៅអ្នកខ្លះមិនបានទាំងຕົករឿងខ្លួនឯងផងរឿងខ្លួនឯងបំភ្លេចចោលទៅគិតរឿងអ្នកដទៃខាតតទេញាតញោមមែនខាតតទេញាតញោមដូចអាត្មាទេថ្ងៃមុនអញ្ចឹងគេនាំគ្នានិយាយថាអាត្មានឹងដើរលេងដើរអីចឹងទៅអាត្មាមិនទៅខ្វល់ទេព្រោះយើងបានដើរតាមពិតមកយប់នឹងមកវិទេសនាហ្នឹងហើយដល់ពេលអញ្ចឹងបើអាត្មាវល់ទៅគិតថាអូញោមនេះនិយាយអញ្ចេះញោមនោះនិយាយចុះអាត្មានឹងវាក្តៅក៏ហើយមួមងតឯងនឹងកើតបាបតឯងហ្នឹងណាតាមពិតរឿងនឹងវាមិនពិតមែនហើយរឿងនឹងវាមិនពិតមែនតែបើសិនជាយើងនៅតែខឹងអារឿងពិតក៏ដោយមិនពិតក៏ដោយកុំទាន់និយាយរឿងថាចិត្តយើងសៅមងអត់ឬក៏មិនសៅមងអត់បើអត់សៅមកចិត្តយើងមិនទៅបាបដូចជាមួយញាតញោមនឹងទេហើយញោមឯងចូលចិត្តនិយាយទៀតចុះបើមិនខ្លាចនរោគមិនខ្លាចប្រែទេហើយនិយាយរឿងមិនខ្លាចនរោគមិនខ្លាចប្រែមិនមានន័យថាអាត្មានឹងញាតញោមនិយាយនឹងហើយប្រសងអីនឹងមិនធ្លាក់ទេធ្លាក់តែដូចគ្នានឹងឲ្យតែចូលចិត្តនិយាយ
ហើយញាតិញោមគិតមើលមើលថានាំឲ្យយើងទៅអញ្ចឹងបានមកពីអីមកទៅពីចិត្តអាក្រក់ឮអីញាតិញោមចឹងបានអាត្មាសំដែងធោអីហ្នឹងញាតិញោមសំខាន់ហ្នឹងអប់រំចិត្តឲ្យបានច្រើនអញ្ចឹងទៅចិត្តយើងល្អទៅពេលណាដែលចិត្តយើងល្អអ្វីអ្វីក៏ល្អដែរញាតិញោមជឿអាត្មាទៅណោះឮអីឲ្យតែចិត្តយើងល្អញាតិញោមធ្វើអីក៏ល្អដែរហើយតែចិត្តល្អមុខស្រស់ញាតិញោមហ្នឹងចិត្តលោកល្អណាស់ញាតិញោមមើលណាជាស្រ័យល្អណាស់ថ្ងៃមុនជាស្រ័យបងទៀតណៃខំទេសចប់ពីពេញទៅនឹងប្រញាប់នោះប្រញាប់មកជាប់ត្រឹមពេលរុស៊ីញាតិញោមមួយម៉ោងជាងអត់ទៅមុខរួចនឹងថ្វាយអង្គមសុំទោសអត់ដែលខកទេទៀតណៃខកម្ដងនឹងណាតទេសបនលោកលោកអដាខានទេបនអីក៏មុនទេដែរតែថានេះអត់បានទៅអានឹងមិនដឹងអត់ខឹងអីអីខឹងខឹងតើអត់ដឹងទេណាញាតិញោមដាប់តាន់ទេញាតិញោមបើអញ្ចឹងបនច្រើនឬក៏មិនច្រើនញាតិញោមមិនបាច់សួរលោកទៀតទេហើយដូចអាត្មានិយាយអញ្ចឹងថាបើសិនជាញាតិញោមស្ដាប់ធម៌កាន់តែយូរហើយនៅតែសួរថាបនខ្ញុំកណាធ្វើអញ្ចេះបានច្រើនអត់នៅតែក្មេងអញ្ចឹងមិនចាស់ទេមិនចាស់ទេមិនចាស់ទេញោម